ការវិប្រហាររបស់ក្រុមក្មេងទំនើងនៅក្នុងប្រទេសហៃទីកាលពីសប្តាហ៍មុននាំឲ្យចំនួនអ្នកស្លាប់ស្ទុះឡើងទៅដល់100ប្រាំបួននាក់និងរបួសប្រហែល40នាក់ក្រៅពីការសម្លាប់មនុស្សរង្គាលទៀតនៅរយន្តជាច្រើនក៏ត្រូវបានដុតបំផ្លាញផងដែរបន្ទាប់ពីក្រុមក្មេងទំនើងបានបាក់ការបាញ់ប្រហារកាលពីព្រឹកថ្ងៃអង្គារសប្តាហ៍មុននៅក្នុងទីក្រុងពុនស៊ុនឌីដែលមានចម្ងាយប្រហែល100គីឡូម៉ែត្រពីរដ្ឋធានីប៉ូអូប្រាំង រដ្ឋាភិបាលហៃទីបានថ្កោលទោសការសម្លាប់មនុស្សរង្គាលនៅទីក្រុងពុនស៊ុនឌីថាគឺជាអំពើដ៏ឃោរឃៅដែលមិនអាចទទួលយកបាននិងបានបញ្ជូនសមាជិកនៃកងកម្លាំងសន្តិសុខហៃទីនិងកងកម្លាំងដឹកនាំដោយកញ្ញាទៅការពារតំបន់នោះកម្លាំងប៉ូលីសហៃទីបាននិយាយកាលពីថ្ងៃពុធថាពួកគេកំពុងតាមប្រម៉ាញ់ក្រុមក្មេងទំនើង Grand Guerrilla ដែលនៅពីក្រោយការវាយប្រហារនិងដឹកនាំដោយលោកសុនអ៊ីឡាន់ ដែលជាប់តនកម្មរបស់អាមេរិកជំវិញការរំលោភសិទ្ធិមនុស្សយោងតាមការិយាល័យសិទ្ធិមនុស្សរបស់អង្គការសហប្រជាជាតិបានឲ្យដឹងថាមនុស្សជាង3600នាក់ត្រូវបានសម្លាប់នៅហៃទីដឹកក្នុងឆ្នាំនេះដោយសារតែអំពើហិង្សារបស់ក្រុមក្មេងទំនើងជាមួយគ្នានេះរលកនៃអំពើហិង្សានិងវិបត្តិមនុស្សធម៌បានបង្ខំមនុស្សជាង70ម៉ឺននាក់ភៀសខ្លួនពីផ្ទះសម្បែងរបស់ពួកគេក្នុងនោះពាក់កណ្ដាលនៃពួកគេគឺជាកុមារនេះបើយោងតាមទីភ្នាក់ងារចំណាក់ស្រ